ជំរាបសួរលោកគ្រូនិងមិត្តគ្រូបន្ទប់ជាទីមេត្រីថ្ងៃនេះខ្ញុំសូមអធិប្បាយប្រធានបទការជីកអណ្ដូងទឹកយើងត្រូវរកទីតាំងដែលមានប្រភពទឹកដូចជានៅជិតស្រះប្រឡាយបឹងស្ទឹងជាដើមប៉ុន្តែមិនចាំបាច់ជិតពេកទេបើតំបន់នោះគ្មានប្រភពទឹកទេនោះយើងចំណាយថវិកាឥតប្រយោជន៍ព្រោះវាគ្មានទឹកការជីកអណ្ដូងទឹកត្រូវការកម្លាំងពលកម្មផងម៉ាស៊ីនផងជាពិសេសត្រូវការទឹកចាំបាច់ព្រោះទឹកអាចជួយឲ្យម៉ាស៊ីនជីកចូលទៅក្នុងដីជម្រៅជ្រៅបានកម្លាំងមនុស្សមិនចាំបាច់ច្រើនពេកទេតែ4-3 នាក់គ្រប់គ្រាន់ទៅហើយដូចនៅក្នុងវីដេអូនេះសម្ភារៈយើងមានម៉ាស៊ីនបូមទឹកខ្លាំងមួយបែបនេះក្នុងវីដេអូវាប្រើសម្រាប់បញ្ជូនទឹកដោយប្រើបំពង់ស៊ីយ៉ូទុននាំទៅបំពង់ដែកដែលមានប្រវែង3ម៉ែត្រមួយដើមនិងមានទំហំប្រហែលប៉ុនកដៃហើយមានផ្លែដែលមានមុខសម្រាប់ឃុំដីត្រូវការរបស់មួយចំនួនទៀតសម្រាប់ប្រើប្រាស់ដូចជាម៉ាឡេតធំសម្រាប់ចាប់បំពង់ដែកងាយស្រួលឃុំដីជ័រកែវបិទបំពង់ជ័ររណាសម្រាប់ហាបំពង់ជ័រនិងរបស់ផ្សេងទៀតមួយចំនួនបន្ទាប់ពីឃុំបំពង់ដែកចូលទៅក្នុងដីអស់មួយដើមយើងថែមមួយដើមទៀតនេះជាវិធីថែមយើងថែមបែបនេះដើម្បីទៅដល់ប្រភពទឹកអណ្ដូងទឹកនេះខ្ញុំជីកអស់ប្រហែល7ដើមស្មើនឹងជម្រៅ27ម៉ែត្រដែលទៅដល់ប្រភពទឹកដើម្បីដឹងថាដល់ប្រភពទឹកបែបណាយើងអាចទស្សនាដីខ្សាច់បែបនេះមានន័យថាយើងជីកទៅដល់ប្រភពទឹកហើយបន្ទាប់មកយើងដកបំពង់ដែករួចដាក់បំពង់ជ័រខ្នាត6ភាសាសាមញ្ញគេហៅថាស៊ីយ៉ូ6វិធីដាក់បំពង់ជ័រចូលទៅក្នុងដីដើម្បីអាចយកទឹកពីក្រោមដីមកប្រើបានផ្ទះខ្ញុំដាក់បំពង់ស៊ីយ៉ូ6ដែលមានរុនឬប្រហោងដែលអាចបូមទឹកបានចំនួន2ដើមស្មើនឹង6ម៉ែត្រហើយរុំក្រណាត់ពីខាងក្រៅដើម្បីកុំឲ្យមានដីជ្រាបចូលពេលយើងបូមទឹករួចដាក់ចូលទៅក្នុងដីមុនគេបង្អស់បន្ទាប់មកយើងដាក់ស៊ីយ៉ូ6ធម្មតាចំនួន7ដើមជាប់គ្នា
បន្តបន្ទាប់គ្នាយើងត្រូវបិទកាវឲ្យបានត្រឹមត្រូវរួចយើងត្រូវការខ្សាច់3ធុងពេត្រូ ដើម្បីដាក់ជុំវិញបំពង់ស៊ីយ៉ូជ័រយើងឲ្យនឹងហើយវាអាចជួយច្រោះទឹកឲ្យយើងបានស្អាតទៀតផងនេះជាសកម្មភាពបូមទឹកពេលយើងជីកឲ្យភ្លាមៗយើងត្រូវបូមទឹកចោល1ម៉ោងទៅ2ម៉ោងជាងដើម្បីបំបត្តិទឹកមិនស្អាតវាហើយយើងអាចដាក់អណ្ដូងស្នប់បានហើយយើងអាចស្នប់ទឹកបានប្រើហើយខ្ញុំសូមបញ្ចប់ត្រឹមការបង្ហាញពីវិធីជីកអណ្ដូងទឹកខ្ញុំសូមអធិស្ឋានចំពោះមិនបានរៀបរាប់បន្តអំពីការដាក់អណ្ដូងស្នប់ដើម្បីសប់យកទឹកប្រើសូមអរគុណ